បាទសួស្តីទាំងអស់គ្នាហើយថ្ងៃនេះយើងមានវីដេអូថ្មីតែមិនតែមិននិយាយអំពី Facebook ទេខ្ញុំនិយាយអំពីបញ្ហាអ្នកដែលយក tool ឬក៏យក file window ឬក៏ zip file យកមកពលានៅក្នុងកុំព្យូទ័ររបស់ពួកគាត់ហើយធ្វើឲ្យមានមេរោគប្រកបនៅក្នុង file ហ្នឹងវាឆ្លងចូលកុំព្យូទ័ររបស់គាត់ហើយវាធ្វើឲ្យឯកសារឬរាល់ទិន្នន័យឬក៏ធ្វើកុំព្យូទ័ររបស់គាត់មិនអាចបើកដំណើរការបានម្ដងតែអញ្ចឹងយើងដើម្បីដោះស្រាយកុំឲ្យមានបញ្ហានឹងកើតឡើងសម្រាប់បងប្អូនគ្នាហើយខ្ញុំសូមបង្ហាញអំពីវីដេអូមួយនេះគឺនិយាយអំពីរបៀបក្នុងការទៅ scan file window ដើម្បីដឹងថាមានមេរោគប្រកបឬក៏អត់ទេណាហើយនិយាយខ្លីថា file ហ្នឹងវាសុវត្ថិភាពឬក៏អត់អញ្ចឹងនៅក្នុងនេះគឺយើងចូលមកក្នុងកម្មវិធី browser របស់យើងគឺយើងវាយមួយពាក្យថា virus total ណា virus total យើងអាចវាយនៅក្នុងហ្នឹងមកនេះគឺឈ្មោះរបស់វាគឺជាប្រភេទ website មួយដែលអាច scan យកនៅទិន្នន័យមិន scan យក scan រកមើលមានមេរោគអត់នៅក្នុង file ដែលយើងបានមុនពេលដែលយើងពលាណាយើងអាចបើកមកយើងវាយពាក្យធម្មតាគឺវាយពាក្យថា virustotal.com ណាហើយខ្ញុំនឹងដាក់ link នៅក្រោម channel វីដេអូនេះចឹងនៅពេលដែលយើងបានប៉ុណ្្នឹងហើយបើកប៉ុណ្្នឹងហើយយើងមកចូលនៅក្នុងនេះ tool ដែលយើងមានណា tool ហ្នឹងគឺប្រភេទ Windows ទេចឹងខ្ញុំ select ណាខ្ញុំចាប់ទាញវាមកគឺខ្ញុំបន្លែងនឹងនេះតើមើលគឺវានឹងចាប់ផ្ដើមធ្វើការ scan នៅមេរោគនៅក្នុងនេះណាបើសិនបើនេះវា scan ដោយសារខ្ញុំធ្លាប់ scan ម្ដងហើយកុំព្យូទ័រនេះកាលណា scan គឺវាចាប់បែបនេះមកគឺវាបង្ហាញថា file ថាប្រភេទ file នៅក្នុងហ្នឹងវាមានអីខ្លះគឺវានឹង scan ចេញមកហើយប្រភេទ web សំដៅប្រភេទកម្មវិធីអីខ្លះដែលវាមក scan នៅក្នុងហ្នឹងដូចជាប្រភេទ adword ក៏មាន unlab ឬក៏ anti AVL មានប្រភេទ avast ក៏មាន avira ក៏មាន bitdefender ក៏មានច្រើននៅក្នុងហ្នឹងគឺប្រភេទ website នេះគឺមានកម្មវិធីចាប់មេរោគឬក៏កម្មវិធីត្រួតពិនិត្យមេរោគហ្នឹងមានច្រើនក្នុងការ check មើល file ហ្នឹងអញ្ចឹងខ្ញុំបានដាក់ file ហ្នឹងគឺយើងបញ្ជាក់ថា file នេះគឺមិនមានបញ្ហាទេយើងអាចយកមក file ហ្នឹងគឺអាចយកមកប្រើបានហើយវាបញ្ជាក់ដែរថា no engine detect file this file គឺគេថាវាអត់មានម៉ាស៊ីនក្នុងការចាប់ file ហ្នឹងទេបានន័យថាវាមានប្រកបមេរោគទេអូខេអញ្ចឹងមុននឹងយើងប្រើ file មួយគឺយើងត្រូវទៅ check មើលសិនជិះវាមានបញ្ហាណាទី2យើងមកមើលជាមួយនឹង file មួយទៀត file S+ grade ជា file grade អីគ្នាយើងអ្នកខ្លះគាត់ថាមានបញ្ហាមេរោគច្រើនណាដល់ពេលយើង scan គឺបញ្ហាមេរោគវាថាមាន7ប្រភេទមេរោគដែលត្រូវបានក្រុមហ៊ុន3 4ចាប់ឃើញថានៅក្នុង file គឺមានមេរោគប្រកបនៅក្នុងហ្នឹងអញ្ចឹងរាល់កុំព្យូទ័រគ្នាយើងដែលយើងប្រើទី1យើងត្រូវមានកម្មវិធីចាប់មេរោគរបស់យើងហើយទី2យើងត្រូវដឹងថាប្រភព file អីខ្លះដែល file zip ឬក៏ប្រភេទ window ខ្លះដែលយើងគួរប្រើនិងមិនគួរប្រើណាបើសិនបើយើងចាំបាច់បំផុតយើងប្រើគួរកុំព្យូទ័រណាដែលកុំព្យូទ័រវាអត់មានឯកសារអីចាំបាច់ហ្នឹងយើងអាចប្រើហ្នឹងទៅជាវាងប្រើទៅវាអាចមានបញ្ហាក្នុងកុំព្យូទ័ររបស់យើងអញ្ចឹងនៅក្នុងនេះគឺយើងមើលហើយគឺមានប្រភេទក្រុមហ៊ុនដែលផ្ដល់សេវាកម្មខាងគ្រប់គ្រងចាប់មេរោគមានដូចជា4ណាក្រុមហ៊ុន Bitdefender Data ហ្នឹងអាហ្នឹងគឺក្រុមហ៊ុនហ្នឹងក៏ល្បីដែរដូចជាប្រភេទWannaCry ឬក៏ប្រភេទ Trojan មួយចំនួនsoftware មួយនេះក៏អាចជួយបានដែរណាហើយក្នុងនេះវាប្រាប់ដែរដូចជាប្រភេទ Kaspersky ហើយខ្ញុំកុំព្យូទ័រខ្ញុំក៏បានប្រើ Kaspersky ដែរអញ្ចឹងគឺខ្ញុំដាក់តម្លៃហើយខ្ញុំទិញ license ទេ license នេះដូចជា$7ណាសម្រាប់គេយើងមកដាក់ទៅខ្ញុំទៅដាក់ទេអានេះវាប្រើបាន2ឆ្នាំហើយមួយទៀតប្រភេទ McAfee អាហ្នឹងគ្នាយើងក៏មានប្រើដែរមួយចំនួនតែដឹងថា full ឬក៏អត់អញ្ចឹងក៏បញ្ជាក់ថាប្រភេទ file ដែលយើងចង់ដឹងថាវាមានមេរោគឬក៏អត់គឺយើងបង្ហាញបែបនេះឥឡូវខ្ញុំសូមបង្ហាញ file ផ្សេងទៀតចាំបន្តិចសិនខ្ញុំទៅរកមើលសិននេះ file group អញ្ចឹងឧទាហរណ៍ថាប្រភេទ folder នេះទៀតអញ្ចឹងខ្ញុំដាក់ទៅចូលនៅក្នុងហ្នឹងគឺវានឹងចាប់ផ្ដើមធ្វើការ scan ណា scan ប្រភេទនេះវាប្រាប់ថាអត់មានមេរោគទេគឺយើងអាចប្រើបាន file ហ្នឹងពេលវេលាទៅក៏អត់មានបញ្ហាដែរ
ចឹងនេះគឺជាវិធីសាស្ត្រមួយសម្រាប់ឲ្យគ្នាយើង check មើលថាតើ file Windows ឬក៏ file zip ដែលយើងយកមកដាក់ចូលកុំព្យូទ័រយើងហ្នឹងវាមានមេរោគឬក៏អត់មុនពេលយើងពលាយើងត្រូវ check មើលសិនណាហើយអ្នកខ្លះមួយចំនួនគាត់ពលាហើយមេរោគឆ្លងហើយបានគាត់ចូលទៅ check មើលវិញថាមានមេរោគអត់នេះមានចឹងដែរណាអូខេអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូប៉ុណ្្នឹងសិនហើយអរគុណចំពោះការតាមដានហើយខ្ញុំ link website ជួយខ្ញុំដាក់នៅខាងក្រោមវីដេអូរបស់ខ្ញុំណាអរគុណច្រើន